ដៃយើងខាងណាអបអរណាស់ស្ដីបងស្ដីបងឡើងផ្ទះកម្មវិធីឡើងផ្ទះបងកម្មវិធីឡើងផ្ទះទុកកូនទឹកចាយដល់80ថ្ងៃនេះឡើងផ្ទះបងបងជាងរងបងនៅផ្សារតាពេងស្លឹងតាបពតិអនងអាចាបាបាបាយតសង្ឃាខាតានសំណាងសំណាងទុកជាដំតោចកាន់បណ្ណោចោតតសំណៃខាងប្រមតាឯមន្តាចនងកាយនេះឡាទេជាបាបាអេមែនបានបានដល់ប្រមាណតកោហើយសាមគ្គីសង្គមរបស់ខ្ញុំមានតកោតាសង្គមជាបានតាមអលេកាអន្តរជាតិបញ្ញាសង្គមតែយសាយសាគណនាមានតាមមានតកោត្រូវ2ឃ្លាតាមខាងបណ្ដាំសេរីអាយអត់ឃើញសវិនសវិនមកដល់ឥឡូវហើយបងសវិនមកដល់ឥឡូវហើយសវិនទៅមក2ឡែមបង
ចាហើយព្រះវន្តសវិនតមកពីឡែហ្មងដល់ប៉ុសាទេម្ដងហាវិញដល់ប៉ុសាទេចាំលេវីបោះហើយឆ្នាំបសាំងពេលនេះលេលើហាចាំអញគឺរំស្កាត់ពេលបងអូនណារំស្កាត់ពេលបងតែនេះកាត់មិញអូយបងមកចូលមើលសិនហេហើយកុំឈប់ក្រោយគេស្កាត់ពេលយ៉ាត់ចូលអូយស្កាត់ចឹង